អ្នកជាមលីសូមគោរពនិងជម្រាបសួរទស្សនិកជនស្វាកម្មការកម្មវិធីកម្ពុជាថ្មីរា tham ដែលកម្មវិធីគឺតែងតែមាននៅពោដមានប្រចាំថ្ងៃយកមកជម្រាបជូនទៅកាន់ទស្សនិកជនឱ្យមុននឹងឈានចូលទៅដល់ពោដមានបិស្សដានោះសូមអញ្ជើញលោកអ្នកនាងកញ្ញាតាមដាននូវមេតិការពោដមានសំខាន់ៗជាមួយសិនក្រុមប្រឹក្សាធម្មនុញ្ញថាច្បាប់ស្ដីពីវិសោធនកម្មច្បាប់បោះឆ្នោតស្របនឹងរដ្ឋធម្មនុញ្ញ កម្ពុជាមានសមត្ថភាពគត់គុំប្រហុកជាលក្ខណៈពាណិជ្ជកម្មជិត9000តោនក្នុងមួយឆ្នាំលោក Zelensky ថាព្រោះតែលោកខាងលិចទៅអ៊ុយក្រែនបរាជ័យវិបោកលើរុស្ស៊ីក៏បកកនៅបារាំងចូលប៉ុនប៉ងធ្វើឃាតគ្រួសារចៅវ៉ៃក្រុងដល់ក្នុងផ្ទះ គណៈជំនឹកិច្ចប្រជុំពេញអង្គក្រុមប្រឹក្សាធម្មនុញ្ញនៅព្រឹកថ្ងៃទី3ខែកក្កដាឆ្នាំ2023នេះបានសម្រេចជីអត្តញ្ញាណថាច្បាប់ស្ដីពីវិសោធនកម្មច្បាប់បោះឆ្នោតស្របនឹងរដ្ឋធម្មនុញ្ញដែលជាច្បាប់កូលរបស់រដ្ឋក្រោយការសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញច្បាប់នេះនឹងបញ្ជូនទៅព្រះមហាក្សត្រដើម្បីឡាយព្រះហ័សឲ្យប្រាជ្ញាជាផ្លូវការសូមស្ដាប់នៅការរីកាលំអិតរបស់លោកលេងដេត នៅថ្ងៃចន្ទនេះក្រមព្រឹក្សាធម្មនុញ្ញបានសម្រេចជាអត្តកញ្ញាណថាច្បាប់ស្តីពីវិសោធនកម្មច្បាប់បោះឆ្នោតស្របទៅនឹងរដ្ឋធម្មនុញ្ញការសម្រេចនេះធ្វើឡើងក្នុងកិច្ចប្រជុំពេញអង្គរបស់ក្រមព្រឹក្សាធម្មនុញ្ញនៅថ្ងៃទី3ខែកក្កដាឆ្នាំ2023 មកតាមសេចក្តីប្រកាសរបស់អគ្គលេខាធិការដ្ឋានក្រមព្រះសាទធម្មនុញ្ញនៅថ្ងៃទី3ខែកក្កដាឆ្នាំ2023នៅអក្សរសវិមានរដ្ឋចាំការមនក្រមព្រះសាទធម្មនុញ្ញបានបើកកិច្ចប្រជុំពេញអង្គក្រោមវត្តមានរបស់លោកអឹមឈុនលឹមប្រធានក្រមព្រះសាទធម្មនុញ្ញដើម្បីពិនិត្យនិងសម្្រាចសំណើររបស់សម្ដេចប្រធានរដ្ឋសភាស្នើសុំពិនិត្យធម្មនុញ្ញញាភិបច្បាប់ស្ដីពីវិសោធនកម្មច្បាប់បោះឆ្នោត ជាលទ្ធផលនៃកិច្ចប្រជុំនេះក្រុមប្រឹក្សាធម្មនុញ្ញបានសម្រេចជាឯកច្ឆន្ទថាច្បាប់ស្តីពីវិសោធនកម្មច្បាប់បោះឆ្នោតដែលរដ្ឋសភាបានអនុម័តនៅថ្ងៃទី23ខែមិថុនាឆ្នាំ2023នេះនៅសម័យប្រជុំរដ្ឋសភាលើកទី9នីតិកាលទី6 ហៃប្រសភាបានពិនិត្យនិងអយុបលឯកភាពទាំងស្រុងលើទម្រង់និងកតិច្បាប់ដោយឥតកែប្រែនិងចាត់ទុកជាការប្រញាប់ក្នុងសមីប្រជុំលើកទី10នៃប្រសភានេតិកាលទី4នៅថ្ងៃទី29ខែមិថុនាឆ្នាំ2023ត្រូវបានប្រកាសថាស្របនឹងរដ្ឋធម្មនុញ្ញច្បាប់ស្តីពីវិសោធនកម្មច្បាប់ឆ្នោតមាន8មេត្រាក្នុងនោះមេត្រា1ចាយអំពីគោលបំណងនៃការធ្វើវិសោធនកម្មមេត្រា23 មាត្រា142និងមាត្រា143នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ដ្រមាត្រា3ចែងអំពីការធ្វើវិសោធនកម្មមាត្រា35មាត្រា71និងមាត្រា172នៃច្បាប់ស្តីពីការបោះឆ្នោតក្រមប្រកាសឃុំសង្កាត់មាត្រា4ចែងអំពីការធ្វើវិសោធនកម្មមាត្រា13នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាភិបាល មាត្រា5ចែងអំពីការធ្វើវិសោធនកម្មមាត្រា15នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រមប្រឹក្សារដ្ឋធានីក្រមប្រឹក្សាខេត្តក្រមប្រឹក្សាក្រុងនិងក្រមប្រឹក្សាស្រុកក្រមប្រឹក្សាខណ្ឌមាន6ចែងអំពីវិសោធនកម្មនៃការកែប្រែមេត្រាពពាន់មួយចំនួននៅក្នុងច្បាប់បោះឆ្នោតមាត្រា7ចែងអំពីបົດបញ្ញត្តិសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាភិបាលនីតិកាលទី5និងមាត្រា8ចែងអំពីការអនុវត្តច្បាប់ជាប្រញ្ញត្តិ គណៈជនរឿងដែលឈឺចាប់បំផុតគឺខ្មែរចាញ់បោកបរទេសបើគុំតែចាញ់បោកបរទេសពិសេសគឺមហាអំណាចធំធំកម្ពុជាក៏មិនរងទុក្ខវេទនាដែរនេះជាការរំលឹកឡើងវិញពីរឿងរ៉ាវនៃអតីតកាលរបស់លោកឧត្តមសេនីសៅសុខា អគ្គមេបញ្ជាការរងกองយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការกองရိកអាវុធហត្ថលើផ្ទៃប្រទេសនៅក្នុងកម្មវិធី Grow Under Peace របស់កម្ពុជាថ្មីប្រទេសជាតិចាប់ផ្ដើមមានសង្គ្រាមគឺនៅពេលលោកមានអាយុ8ឆ្នាំប៉ុណ្ណោះអំឡុងពេលសង្គ្រាមសัជ្ជៈលោកមៀដំសណៃរួមទាំងជនជាតិខ្មែរដទៃទៀតសត្វតៃជាជនរងគ្រោះដោយសារសង្គ្រាម ឆ្លងកាត់បົດពិសោតដ៏ឈឺចាប់នេះលោកនាយដំស្នីសៅសុខាថាមិនត្រូវឲ្យកើតមានរឿងទាំងនេះជាថ្មីនៅលើទឹកដីកម្ពុជាឡើយព្រោះពេលមានរឿងប្រទេសជាតិនឹងខ្ទេចខ្ទាំខ្មែរនឹងស្លាប់ហើយពេលស្លាប់គ្មានប្រទេសណាមកជួយនោះទេសូមអញ្ជើញលោកអ្នកនាងស្ដាប់ការលើកឡើងរបស់នាយដំស្នីសៅសុខាដូចតទៅថ្ងៃនេះឆ្នាំនេះខ្ញុំអាយុ61ឆ្នាំមក ខ្ញុំមានអាយុត្រឹមតែ8ឆ្នាំប្រទេសខ្ញុំមានសង្គ្រាមគឺនាឆ្នាំ1970អពុករបស់ខ្ញុំពូរបស់ខ្ញុំមីងរបស់ខ្ញុំបាទរួមជាមួយអ្នកភូមិខ្ញុំជំនឿជាតិខ្មែររបស់ខ្ញុំសត្វតាជិញ្ជូនក្នុងគ្រួសដោយសារតែសង្គ្រាមដោយសារតែការជំនួសបាយបាក់ហ្នឹងបាទ ប្របប្រះនេរិះហ្នឹងអញ្ចឹងយើងខ្ញុំយល់ថារឿងឈឺចាប់ជាងគេបំផុតគឺរឿងយើងខ្មែរចាញ់ម៉ៅគេគឺចាញ់ម៉ៅគេហ្នឹងចាញ់បរទេសហ្មងអាហ្នឹងដែលខ្ញុំឈឺចាប់ជាងគេបំផុតបាទព្រោះបើគុំតចាញ់ម៉ៅគេអញ្ចឹងខ្មែរក៏អត់មានសេចក្តីក្រៀមណាបើมันចាញ់ម៉ៅអាពួកប្រទេសធំធំមហាអំណាចធំធំដែលមានគណិតលេបតមទឹកដីកម្ពុជាឬមួយ ជាជួកជួកទ្របសម្បត្តិជីឈွងកម្ពុជាចង់យកកម្ពុជាធ្វើជាឈ្នន់ធ្វើជាអាយងរបស់ខ្លួនគោកម្ពុជារបស់យើងមិនរងទុកអវេទនីដោយប្រវត្តិសាស្ត្រដែលបានកំណត់ទៅទេអញ្ចឹងអ வை ដែលខ្ញុំចង់ចាំជាងគេហើយខ្ញុំចង់ផ្ដាំទៅមនុស្សទាំងអស់គ្នាកុំអោយចាញ់បោកបរទេសអីសោះព្រោះនៅពេលដែលយើងអត់បាយ hope គ្នាណានានយោបាយមកអោយយើង hope ទេ ពេលដែលយើងស្នាប់គ្មានបរទេសណាមកអុយធូបឲ្យយើងទេបាទមានតែខ្មែរគ្នាឯងហ្នឹងខឹងគ្នាប៉ណ្ណាក៏ដោយតែពេលស្លាប់នាំគ្នាយកកោទៅហើយកាន់ធូបទៅហើយទៅឆ្លោះជាមួយខ្មោចដែរមកបើបានហើយយើងនឹងអង្គុយឆ្លោះជាមួយខ្មោចទៀតអាហ្នឹងមានតែយើងខ្មោចដែរបាទអញ្ចឹងគឺអ្វីដែលអូនបានសួរខ្ញុំតេតងថាស្អីដែលចាំជាងគេបំផុតនៅក្នុងជីវិតដែលបានធ្វើកិច្ចការងារ2 អររອບចលានឆ្នាំមកហើយមកដល់ថ្ងៃនេះគឺការចាញ់បោកបរទេសដែលមិនព្រមឲ្យកើតមានស ਾਇ ាជាថ្មីឡើងវិញចំពោះមនុស្សខ្មែររបស់យើងគ្រប់ចំនួនទាំងអស់ទាំងបច្ចុប្បន្ននិងទៅអនាគត ទោះស្និគជនការបិថ្ងៃទី1ខែកក្កដាកន្លងទៅនេះអគិភ័យបានឆាបឆេះអតីតអាគីខារ៉ាអូខេនិងសន្តាកា6969ដែលមានទីតាំងនៅសង្កាត់ដេប៉ូ1រាជធានីភ្នំពេញបណ្ដាលឲ្យមនុស្ស8នាក់ស្លាប់ក្នុងនោះមានជនជាតិខ្មែរមនៀកវៀតណាមមនៀកនិងជនជាតិចិន6នាក់ បន្ទាប់ពីមានអគីភ័យឆាបឆេះកម្លាំងនគរបាលផ្នែកយុតិធធម៌នៃអធិការដ្ឋាននគរបាលខណ្ឌទួលគោកបានខត់ខ្លួនជនសងសាយជាជាងដេកចំនួន4នាក់ដើម្បីកសាងសំណុំរឿងយោងតាមប្រប័យការរបស់អធិការដ្ឋាននគរបាលខណ្ឌទួលគោកបានអាយដល់ក្នុងថ្ងៃទី3ខែកក្កដានេះថាជនសងសាយមានឈ្មោះទី1ខុមសុផលភេទប្រុសអាយុ30ឆ្នាំជនជាតិខ្មែរមុខរបរជាងដេកស្នាក់នៅបន្ទប់ជួលពុំចាំលេខផ្លូវជាតិលេខ4 សង្កាត់គិនតោកខណ្ឌកម្ពុលរាជធានីភ្នំពេញទី2ឈ្មោះសយសានភេទប្រុសអាយុ34ឆ្នាំជនជាតិខ្មែរមុខរបរគណៈកម្មការដេកគោលស្ម័ណនៅបន្ទប់ជួលពំចំលេខផ្លូវជាតិលេខ4សង្កាត់គិនតោកខណ្ឌកម្ពុលរាជធានីភ្នំពេញទី3ឈ្មោះលាក់លិនភេទប្រុសអាយុ26ឆ្នាំជនជាតិខ្មែរមុខរបរគណៈកម្មការដេកគោលទី4ឈ្មោះខុតត ហេតុប្រុសអាយុ33ឆ្នាំជនជាតិខ្មែរមករបរកម្មករដេកកស្្នាក់នៅបន្ទប់ជួលពំចំលេខផ្លូវជាតិលេខ4សង្កាត់កន្ទោកខណ្ឌកំបូលរាជធានីភ្នំពេញក្នុងរបាយការណ៍បញ្ជាក់ថាផ្អែកតាមចម្លើយសារភាពរបស់ជាងដេកកឈ្មោះខំសុផលបានអះអាងថា ពួកខ្លួនមានគ្នា8នាក់ជាងផ្នែកដេក3នាក់ធ្វើការនៅជាន់ផ្ទាល់ដីចំណែក5នាក់ធ្វើកោះពីដានដំโบនៅជាន់ទី5ដើម្បីជួចជុលបន្ទប់អាគីឡើងវិញជាងដេកពណ៌បន្ថែមថា ពេលពួកខ្លួនកំពុងតែកោះពីដានក៏ស្រាប់តែមានផ្សែងហុយចេញពីផ្នែកខាងលើពីដានកងផ្លាក់គេសង្កសីកែវនៅលើពីដានបង្កជីអណ្ដាតភ្លើងឡើងពេលនោះខ្លួនឃើញខ្សែភ្លើងប្រហែលពុនមេដៃបង្កប់នៅនឹងឆ្អឹងដៃពីដានដាច់ចេញពីគ្នាកងនៅលើឆ្អឹងដៃជាប់ពីដានឆេះភ្លាមនោះរូបខ្លួននឹងកម្មករផ្សេងទៀតបាននាំគ្នាយកបំពុងពលុតអាកិភ័យមកបាញ់ពលុតប៉ុន្តែមិនរលត់រឹតតែឆេះយ៉ាង ទោះសន្តិខ្លាំងឡើងតែម្ដងក្រុមសង្ស័យចំនួន4នាក់ត្រូវបានខွាត់ខ្លួនជាបੰដាអាសន្ននៅអធិការដ្ឋាននគរបាលខណ្ឌទួលគោកដើម្បីធ្វើការកសាងសំណុំរឿងបញ្ជូនទៅអัยការអមសាលាដំបងរាជធានីភ្នំពេញដើម្បីអនុវត្តនីតិវិធីបើតាមរបាយការណ៍របស់ការិយាល័យបង្ការពន្លត់អគ្គីភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញករណីឆេះអតីតអាគារ Karaoke និងសន្តាគារ6969 គឺបੰដាលមកពីការឆ្លងចរន្តអាកាសនេះធ្វើឲ្យខូចខាតសម្ភារៈមួយចំនួនដែលទីតាំងកើតហេតុជាប្រភេទសំណង់ថ្មបេតុងទំហំ30ម៉ែត្រគុណនឹង30ម៉ែត្រនៅក្នុងប្រតិបត្តិការជួយអន្តរាគមកម្លាំងសមត្ថកិច្ចជំនាញបានប្រើប្រាស់រយន្តពន្លត់អគ្គីភ័យសារពើចំនួន112គ្រឿងទៅគ្រប់គ្រងស្ថានភាពបានទាំងស្រុង នាគជុនកម្ពុជាមានសមត្ថភាពគត់ផ្គងប្រហុកជាលក្ខណៈពាណិជ្ជកម្មចិត្ត9000តោនក្នុងមួយឆ្នាំសម្រាប់ការប្រគល់ប្រជែងនេះពេលខាងមុខលោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មណែនាំឲ្យមានការស្រាវជ្រាវបន្ថែមឲ្យបានច្បាស់លាស់ទាំងបច្ចេកទេសនៃការកែច្នៃក្លិនរសជាតិនិងខ្សែសង្វាក់តម្លៃសូមលោកអ្នកនាងស្ដាប់ការយិកាលំអិតពីកញ្ញាស្រីមាន កម្ពុជាមានសមត្ថភាពក្នុងការផ្គត់ផ្គង់ប្រហុកជាលក្ខណៈពាណិជ្ជកម្មប្រមាណចំនួន8,900តោនក្នុងមួយឆ្នាំដែលចូលរួមផលិតដែលប្រតិបត្តិការសរុបចំនួន182សហគ្រាសកឯកជននៅទូទាំងប្រទេសសម្រាប់ការផ្គត់ផ្គង់ក្នុងស្រុកនិងនាំចេញទៅកាន់ទីផ្សារអន្តរជាតិមួយចំនួនដូចជាប្រទេសបារាំងអាមេរិកនិងកូរ៉េ កាតព្វកិច្ចនឹងការកែឆ្នៃប្រហុកសម្រាប់ពាណិជ្ជកម្មនេះលោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មបានណែនាំឲ្យមានការស្រាវជ្រាវបន្ថែមឲ្យបានច្បាស់លាស់សម្រាប់ការប្រគពរប្រជែងនាពេលខាងមុខដែលបដៅទៅលើទាំងបច្ចេកទេសនៃការកែឆ្នៃក្លិនរសជាតិនិងខ្សែចង្វាក់ដំណ ্লাই តាំងពីអ្នកនេសាទរហូតដល់កែឆ្នៃដើម្បីឲ្យមានប្រសិទ្ធភាពនិងនិរន្តរភាពសេដ្ឋកិច្ចពិតប្រាកដលើពីនេះទៀតត្រូវយកចិត្តទុកដាក់លើការចុបបញ្ជីកម្មសិទ្ធិបញ្ញានឹងឲ្យមានការតទួលស្គតជាលក្ខណៈអន្តរជាតិផងដែរលោករដ្ឋមន្ត្រីលើកឡើង បែបនេះនៅក្នុងកិច្ចប្រជុំពិភាក្សាការងារស្តីពីការជំរុញការកែឆ្នៃប្រហុកសម្រាប់ការនាំចេញនឹងគម្រោងអភិវឌ្ឍប្រៃកောင်កាងស្ថិតនៅភូមិកែបសង្កាត់កែបក្រុងកែបខេត្តកែបជាមួយមូលនិធិគីណាននៅទីស្តីការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកាលពីថ្ងៃទី29ខែមិថុនាកន្លងទៅនេះ ប <OR> ្រហុកត្រូវបានຈັດតុកថាជាអាហារប្រពៃនេះសម្រាប់ប្រជាជនកម្ពុជាដែលជាផលិតផលមួយដ៏សំខាន់ចូលរួមក្នុងសន្តិសុខស្បៀងនិងបដល់អាហាររូបត្ថម្ភជាពិសេសសម្រាប់ប្រជាជននៅជនបទបតាមអង្គការ UNIDO បានលើកឡើងថាប្រជាជនកម្ពុជាបរិភោគប្រហុកជាមធ្យមប្រមាណចំនួន18ក្រាមសម្រាប់មនុស្សម្នាក់ក្នុងមួយថ្ងៃ លោកអុកញ៉ាហើយលីអៀងប្រធានអគ្គនាយកសហគ្រាស P&P&M ក្នុងក្រុមហ៊ុន Confidel បានលើកឡើងថាសហគ្រាស Confidel បាននឹងកំពុងកែច្នៃដើម្បីនាំចេញប្រហុកបច្ចុប្បន្នក្រុមហ៊ុនបានសំកាសសំកុំកម្មសិទ្ធិបញ្ញាថ្នាក់អន្តរជាតិហើយនៅពេលដែលទទួលបានកម្មសិទ្ធិបញ្ញាថ្នាក់អន្តរជាតិនោះនឹងបង្ហាញក្តីសង្ឃឹមយ៉ាងច្បាស់លាស់ថាប្រហុកខ្មែរនឹងមានអនាគតវែងឆ្ងាយមានតម្លៃមានដំណើរការក្នុងការនាំចេញទៅក្រៅប្រទេសលោកអុកញ៉ាបានបញ្ជាក់ថាចំពោះកោដៅនាំចេញប្រហុកគឺនាំចេញទៅកាន់គ្រប់បណ្ដា ប្រទេសដាក់អាចនាំចិច្ចបាត់ព្រោះថាក្រុមហ៊ុនបានធ្វើទីផ្សារប្រហុកជាមួយជនជាតិបរទេសកន្លងមកឃើញថាពីមុនមួយក្រឡោប្រាររាប់ខែមិនអស់ទេប៉ុន្តែបន្តពីកែច្នៃប្រហុកឃើញថាត្រឹមតែ1ទៅ3ខែប៉ុណ្ណោះប្រហុកប្រើបានរហូតដល់30គីឡូក្រាមនេះបង្ហាញពីទីផ្សារប្រហុកចាប់ដើមមានបណ្ដាបណ្ដាហើយ លោកអុកញ៉ាបានលើកឡើងបែបនេះនៅក្នុងកម្មវិធីពានរង្វាន់ថ្នោតមាសឆ្នាំ2023ក្រៅប្រធានបតកាបង្កើតគុណដំណឡៃនៃប្រហកធ្វើឲ្យផលិតផលប្រហកខ្លាយជាផលិតផលនាំចេញកាពីពេលថ្មីថ្មីនេះដើម្បីជំរុញឲ្យកាន់តែមានប្រសិទ្ធភាពលោកដិតទីណាបានគូបញ្ជាក់ថាជាគោលនយោបាយត្រូវបង្កើតឲ្យមានទីផ្សារកែច្នៃផលិតផលបន្ថែមទៀតទាំងធម្មជាតិនិងវិរិយវប្បកម្ម ដោយដំណើរការទីផ្សារមានការកានឡងលឿនដូច្នេះត្រូវកំណត់ប្រភេទពុជត្រីលូតលាស់លឿននិងអាចកែឆ្នៃបានលឿនទៅតាមដំណើរការនិងស្តង់ដារទីផ្សារក្នុងការជំរុញការងារនេះក្រសួងជួយគាំទ្រទាំងផ្នែកចំណេះដឹងបច្ចេកទេសគោលនយោបាយនិងប្រព័ន្ធផ្សព្វផ្សាយ នៅថ្ងៃទី2ខែកក្កដាឆ្នាំ2023ម្សិលមិញនេះនគរបាលស្រុកសំរោងទងខេត្តកំពង់ស្ពឺបានខាត់ខ្លួនក្រុមបាញ់រថយន្តនៅផ្លូវលបឿនលឿនចំនួនម្នាក់ក្នុងចំណោមផ្សេងទៀតតាមចំណ ላይ សារពធិបរបស់ជនសងសាយខ្លួននឹងប៉ពួកបានយកជំពីមកៅស៊ូដាក់ក្របថ្មបាញ់កញ្ចក់រថយន្តអ្នក ធ្វើដំណើរនៅឃុំអូក្រាំងអំបិលនិងផ្លូវជាលេខ4ភូមិស្លា គម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលស្រុកសំរោងទងខេត្តកំពង់ស្ពឺបានសហការជាមួយគម្លាំងនគរបាលប្រចាំការលើផ្លូវលបឿនលឿនបើកប្រតិបត្តិការស្រាវជ្រាវរហូតឈានដល់ការខ្វាត់ខួនក្រុមជនសងសាយម្នាក់ក្នុងចំណោមបាក់បក់ផ្សេងទៀតដែលតែងតែធ្វើសកម្មភាពបាញ់និងគប់កញ្ចក់រົດយន្តអ្នកដំណើរលើផ្លូវលបឿនលឿនដែលក្រុមជនសងសាយទាំងនេះធ្វើសកម្មភាពជាចរន្តលើការខ្វាត់ខួននេះបានធ្វើឡើងកាលពីវេលាម៉ោង2:30នាទីថ្ងៃទី2ខែកក្កដាឆ្នាំ2023យោងតាម ប្រតិបត្តិការរបស់ស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺបានឲ្យដឹងថាជនសងសាយមានឈ្មោះឈឿមដែនហៅខ្មៅភេទប្រុសអាយុ33ឆ្នាំស្នាក់នៅភូមិអូក្រាំងអំបិលឃុំត្រពាំងគងស្រុកសំរោងទងខេត្តកំពង់ស្ពឺគណៈប៉ពួកផ្សេងទៀតកំពុងកិច្ចខ្លួនតាមចម្លើយសារភាពរបស់ជនសងសាយបានឆ្លើយថាខ្លួននិងប៉ពួកបានធ្វើសកម្មភាពយកចម្ពីមកៅស៊ូដាក់ក្របថ្មបាញ់កញ្ចក់រົດយន្តដែលធ្វើដំណើរឆ្លងកាត់លើផ្លូវលបឿនលឿនមកដល់អូក្រាំងអំបិលនិងផ្លូវ ជាលេខ4ភូមិស្លាហើយការធ្វើសកម្មភាពមិនរើសប្រភេទរថយន្តនឹងពេលវេលានោះទេឲ្យតែខ្លួននិងប៉ពួកចេញមកពីកន្លែងដែលស្នាក់នៅបណ្ដោះអាសន្នជនសង្ស័យបន្តថែមថាកន្លងមកខ្លួនបានយកជំភីមដាក់ក្របថ្មបាញ់ទៅលើរថយន្តជាច្រើនតែមិនដឹងថាចំឬបាយកញ្ចក់ឬកំពុតនោះទេតែការបាញ់គូបកញ្ចក់រថយន្តមិនមែនមានតែខ្លួនទេគឺមានប៉ពួកផ្សេងទៀតហើយការបាញ់នោះគឺពេលខ្លះមានប្រសិទ្ធភាពពេលខ្លះមិនបានផលនោះទេមកតាមរបាយការណ៍របស់ស្នង ក្នុងការខិតកំពុងស្ពឺករណីនេះកំឡុងនគរបាលចំណៀងកំពុងបន្តស្រាវជ្រាវរកក្រុមបាក់ពួកជន់សង្ស័យបន្ថែមទៀតដើម្បីចាប់ខ្លួននិងកសាងសំណុំរឿងបញ្ជូនអនុវត្តតាមនីតិវិធីច្បាប់ ទស្សនិកជនលោកសេលេនស្គីថាប្រុសតែលោកខាងលិចផ្ដាល់កំភ្លើងធំមកជឿពេលពេកតើប៊ុយការ៉ែនបរាជ័យនៅក្នុងការវិបោកទៅលើរុស្ស៊ីបើតាមលោកសេលេនស្គីកំពុងពីទីក្រុងគៀវបានបញ្ឈប់ប្រតិបត្តិការវិបោកទៅលើរុស្ស៊ីព្រោះតែมันអាចមានសមត្ថភាពទៅមុខទៀត ប្រធាននិធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានលើកឡើងកាលពីថ្ងៃអាទិត្យថាប្រតិបត្តិការវិបาะដំដំយកទឹកដីរបស់រុស្ស៊ីក្លះមុខវិញពីសំណាក់กองកម្លាំងទីក្រុងគៀវទៅទូទាំងរងបរាជ័យដោយសារតែប្រទេសលោកខាងលិចថ្លែងនៅក្នុងប្រព័ន្ធផ្សព្វផ្សាយអេស្ប៉ាញលោក Zelensky បានអះអាងថាប្រតិបត្តិការវិបาะដរបស់អ៊ុយក្រែនដែលបានធ្វើឡើងកាលពីដើមខែមីនាត្រូវបានបំផ្លាញគ្មានសល់ព្រោះតែកម្លាំងធំដែលផ្គត់ផ្គង់ដោយលោកខាងលិចមកដល់ទឹកដីអ៊ុយក្រែនយឺតពេក លោក Zelensky បានឲ្យដឹងទៀតថាយឹមមិនឈប់ប្រតិបត្តិការវាយបកទៅលើរុស្ស៊ីព្រោះយើងមិនអាចមានសមត្ថភាពទៅមុខទៀតនោះទេដោយសារតែយើងមិនមានកម្លាំងធំដើម្បីបាញ់តតាំងជាមួយសត្រូវទុនតើមនោះមេដឹកនាំអ៊ុយក្រែននោះក៏នឹងត្រៀមបង្ហាញលទ្ធផលមិនទទួលបានផ្លែផ្កានៅលើសមរភូមិប្រយុទ្ធមួយនេះផងដែរមុនពេលមេដឹកនាំអង្គការ NATO ក៏ប្រជុំគ្នានៅទីក្រុង Vilnius ប្រទេស Lithuania នេះនាថ្ងៃទី11ខែកក្កដាពាក់ព័ន្ធនឹងបញ្ហានេះសារព័ត៌មាន Financial Times ក៏បានចុះផ្សាយដែរថា មន្ត្រីលោកខាងលិចមិនចាប់អារម្មណ៍ចំពោះការអនុវត្តរបស់អ៊ុយក្រែននៅលើសមរភូមិនេះឡើយម្យ៉ាងទៀតការបន្តគាំទ្ររបស់លោកខាងលិចទៅលើរដ្ឋាភិបាលទីក្រុងគៀវក៏មើលទៅតាមកលតិស័សផងដែរជាពិសេសលុត្រាតែប្រតិបត្តិការវិបអ៊ុយក្រែនទទួលបានជោគជ័យគាត់បញ្ជាក់ថាអ៊ុយក្រែនបានបើកការវាយលុកទ្រង់ទ្រីធំប្រឆាំងនឹងទីតាំងមួយចំនួនរបស់រុស្ស៊ីកាលពីថ្ងៃទី4ខែមិថុនាប៉ុន្តែមិនបានសម្រេចគោលដៅណាមួយឡើយជាពិសេសការវាយលុកលើដីគោកដោយសារតែផ្ទៃដីអ៊ុយក្រែនប្រមាណ20ម៉ឺនគ ម៉ែនដែលគ្រប់គ្រងដឹកកងកម្លាំងរុស្ស៊ីត្រូវបានដាក់ពងរីមីន ដូច្នេះគឺមានការដាក់ការសង្ស័យទៅលើមូលហេតុផ្សេងផ្សេងដែលបណ្ដាលឲ្យយាន Titan ផ្ទុះពេលដឹកអ្នកទេសចរដែលជាមហាសេដ្ឋីនិងអ្នកជំនួញទៅមើលក្បោតកប៉ាល់ Titanic ពាក់ព័ន្ធទៅនឹងការផ្ទុះរបស់យានជ្រមុជទឹក Titan នេះអ្នកជំនាញបានចង្អុលទៅលើមូលហេតុមួយទៀតតែធ្វើឲ្យយាន Titan ផ្ទុះគឺដោយសារតែស្នាមប្រេះតូចតូចនៅលើតួយាន បផ្តាមការលើកឡើងរបស់សាស្រ្តាចារ្យផ្នែកមេកានិចនិងវិស្វកម្មសមុទ្រនៃសាកលវិទ្យាល័យ Plymouth លោក Jasper Graham Jones បានប្រាប់ទៅកាសែត Business Insider កាលពីចុងសប្តាហ៍ថា ការផ្ទុះយានជ្រមុជទឹក Titan ភ្លាមភ្លាមបន្ទាប់ពីការចោះមហាសមុទ្រក្នុងដំណើទៅមើលក្បោអ៊ីតីតានិចកាលពីខែមុនតំណងជាដោយសារតែស្នាមប្រេះតូចតូចនៅទូយានដែលជាហេតុបណ្ដាលឲ្យវាមិនអាចទប់តូចនៅសម្ពាធបានលោក Graham Jones បាននិយាយថាការធ្វើដំណើចោះទឹកកាន់តែជ្រៅបានបង្កើតជាស្នាមប្រេះតូចតូចនៅក្នុងសម្ភារៈធ្វើឲ្យយានរងសម្ពាធបន្តិចម្ដងបន្តិចម្ដងរហូតធ្វើឲ្យវាផ្ទុះបំ្នៃយានជ្រមុជទឹក Titan ត្រូវបានស្រង់ឡើងលើគោកដោយ ឆ្នាំសមុទ្រកាណាដាក្នុងទីក្រុង Newfoundland កាលពីដើមសប្តាហ៍មុនដើម្បីឲ្យអ្នកជំនាញនិងអ្នកត្រួតពិនិត្យផ្សេងទៀតមើលឃើញផ្ទាល់ភ្នែកចំពោះយានទេសចរបាតសមុទ្ររបស់ក្រុម Hons Ocean Gate គួរបញ្ជាក់ជាថ្មីយានជ្រមុជទឹក Titan បានបាត់បង់ទំនាក់ទំនងជាមួយនឹងកប៉ាល់មេនៅផ្ទៃខាងលើពលគឺរយៈពេលជាង1ម៉ោងបន្ទាប់ពីចេញដំណើរចោះទៅបាតមหาสមុទ្រ Atlantic នៅថ្ងៃទី18ខែមិថុនាទីបំផុតបំណៃយានត្រូវបានរកឃើញនៅ4ថ្ងៃក្រោយមកហើយអ្នកដំណើរ 5អ្នកដែលជិះនៅក្នុងនោះស្លាប់ទាំងអស់រួមមាននីយុប្រតិបត្តិក្រុមហ៊ុន Ocean Gate Lost At Ton Rush និងមនុស្ស4នាក់ផ្សេងទៀតដែលបានចំណាយប្រាក់25,000ដុល្លារក្នុងម្នាក់សម្រាប់ការចោះទៅទស្សនាថ្មខ ாய் កប៉ាល់ Titanic គបគកនៅបារាំងប៉ុនប៉ងធ្វើឃាតគ្រួសារអភិបាលក្រុងមួយដល់ក្នុងផ្ទះនៅជាយរដ្ឋធានីប៉ារីសដែលបានដណ្ដាលឲ្យភរិយានិងកូនរងរបួសមកតាមអភិបាលក្រុងក្រុមបតកកបានបើកឡានចូលទៅក្នុងផ្ទះរបស់លោកអំឡុងពេលកំពុងលងលក់ហើយបានដុតបំផ្លាញសម្ភារៈមួយចំនួន កាលពីថ្ងៃអាទិត្យក្រមគរបបកបរងបានបើកប្រតិទិនចូលទៅក្នុងផ្ទះរបស់អភិបាលក្រុងមួយនៅជាយរដ្ឋធានីប៉ារីសដោយបណ្ដាលឲ្យភរិយានិងកូនរបស់គាត់រងរបួសហើយត្រូវបានគេចាប់ទគថាជាការប៉ុនប៉ងធ្វើឃាតការវាយប្រហារលើកេហដ្ឋានរបស់លោកវ៉ាសុនជែនប៉ាហានៅទីក្រុងឡៃឡូវ៊ុសបានកាត់ឡាងខណៈមនុស្សជាង3000នាក់ត្រូវបានចាប់ខ្លួនក្នុងប្រទេសបារាំងបន្ទាប់ពីគុកកម្មរឹករាដាលពាក់ព័ន្ធនឹងបញ្ហានេះលោកវ៉ាសុនជែនប៉ាហាបានសរសេរនៅលើ Twitter ថាក្រុមបាតកកដែលបើកឡានចូលទៅក្នុងផ្ទះ របស់គាត់ដែលដុតបំផ្លាញសំភារៈមួយចំនួនអំណងពេលដែលគ្រួសាររបស់គាត់កំពុងកេងលក់គណៈក្រោយការវាយប្រហារនេះដែរលោកបានបដិញ្ញាថានឹងមិនរីថយឡើយហើយតាំងចិត្តការពារសាធារណជនឲ្យអស់ពីកម្លាំងកាយចិត្តរបស់លោក ស្របពេលជាមួយគ្នានេះរដ្ឋអាជ្ញាប្រចាំដំបងក៏បានបើកការស៊ើបអង្កេតលើករណីពොណ្ពងមនុស្សជាតិនេះផងដែរគណៈការស៊ើបអង្កេតបឋមបញ្ជាក់ថារថយន្តនេះមានបំណងបំផ្ទុះផ្ទះនោះចោលតែម្ដងគូបញ្ជាក់ថាក៏ប្រកាសបានឈានដល់យប់ថ្ងៃទី5ហើយចាប់តាំងពីយុវជនណាលហេមសុខអាយុ17ឆ្នាំត្រូវប៉ូលីសបញ្ជូនសម្ឡាប់ដោយសារតែការចាប់ប្រកាសមិនគោរពច្បាប់ចរាចរណ៍ការស្លាប់របស់មើសុខបានបង្កឲ្យមានគំហឹងទូតៀងប្រទេសហើយពិធីបុណ្យសពរបស់យុវជនរូបនេះធ្វើឡើងកាលពីថ្ងៃសៅរ៍ក្នុងពិធី តាមបែបសាសនាមូស្លីមនៅទីក្រុងណាន់ទឺទោះបីជាយ៉ាងណាក៏ដោយភាពវឹកវរដែលរីករាយដែរយ៉ាងឆាប់រហ័សក៏ពងបង្កកជាបញ្ហាប្រឈមថ្មីដល់ការដឹកនាំរបស់លោកប្រធានាធិបតីマニュエルマクロンនិងបង្ហាញការមិនសបាយចិត្តនៅក្នុងសង្កាត់ដែលមានប្រាក់ចំណូលតិចជុំវិញការរើអាងនិងកង្វះឱកាសការងារ ទស្សនិកជនងាកទៅកាន់ប្រទេសអ៊ីស្រាអែលឯណោះវិញដោយអាញាធិបតេយ្យបានឃុំខ្លួនបុរសវ័យ26ឆ្នាំដែលគម្រាមកំហែងលោកនាយករដ្ឋមន្ត្រីបេនចាមីនតាមចម្លាយសារភ í បបរោះរូបនេះបានទុកលិខិតមួយฉបាត់លើភ្នូររបស់បងប្រុសលោកបេនចាមីនក្នុងលិខិតនោះបានគម្រាមថាលោកនាយករដ្ឋមន្ត្រីបេនចាមីននឹងមិនអាចរួចនៅដល់ខូកំណត់គម្រប់អាយុ74ឆ្នាំនេះ បានຕົកឡាខាងមុខនេះនោះទេអញ្ញាធិអ៊ីស្រាអែលបានខំឃ្លួតបារោះម្នាក់ដែលជាប់សង្ស័យថាកំរាមលោកនាយរដ្ឋមន្ត្រីបេនចាមីនណេតានយ៉ាហូបុរាអាយុ26ឆ្នាំនេះបានຕົកលិខិតមួយច្បាប់លើភ្នោរបស់បងប្រុសលោកបេនចាមីនឈ្មោះយ៉ូនីនៅទីបញ្ជាសពយោធា Mount House ក្នុងទីក្រុង Zeruix Salem កាលពីថ្ងៃសៅរ៍ទី1ខែកក្កដា លោកយ៉ូណាតានយូនី ਨੇ ថានយ៉ َهُ ហ៊ូត្រូវបានសម្រាប់ក្នុងឆ្នាំ1976អំឡុងពេលប្រតិបត្តិការជួយសង្គ្រោះចម្ណាប់ខ្មាំងដល់ល្បបីល្បាយនៅទីក្រុងអេនតាបេនៃប្រទេសអ៊ូហ្គង់ដា នៅក្រសិកដេតខ្លាំងការមួយកាលពីថ្ងៃអតិទទី២ខែកក្កដាពូលិសនៅសេវាសន្តិសុខផ្ទៃក្នុង Shinbet បង្ហាញថាពួកគេបានចាប់ខ្លួនអ្នករួននៅទីក្រុងខ្វាយសាបាម៉េញការស៊ើបអង្កេតនេះដឹកនាំដោយអង្គភាពប្រចាំអំពើប៉ុករលួយហើយក្រោយមកបាននាំខ្លួនជនសង្ស័យមកសាកសួរជនសង្ស័យបានសារភាពថាខ្លួនពិតជាបានដាក់លិខិតគម្រាមមួយនៅលើផ្ទោរបស់លោកនាយធានយហូម៉ែនទោះបីជាយ៉ាងណាក៏ដោយសាប៉តិមានមួយចំនួនអះអាងថាបរិភោគម្នាក់នេះមានប្រវត្តិ បញ្ហាសុខភាពផ្លូវចិត្តគណៈអញ្ញាធមនឹងធ្វើការវិដំឡៃផ្នែកវិកោចរិកសម្បននោះ ទីមទីអនយុរដ្ឋមន្ត្រីដណ្ដាងកាន់កាប់ដបង់កាហ្សាដែលกองកម្លាំងអ៊ីស្រាអែលបានចាក់ជិច្ចនៅឆ្នាំ2005និងធានាការដោះលែងចំណាប់ខ្មាំងអ៊ីស្រាអែលដែលឃុំខ្លួននៅទីនោះដោយក្រុមសកម្មប្រយុទ្ធហាម៉ាសប៉ុន្តែសម្ព័ន្ធនោះបានជាលើកឡើងឈ្មោះលោកយូណីណេថានយ៉ាហ៊ូជំនួសវិញសម្បត្តិបានប្រមានថានីលីកាកំពុងដកថយក្រោយនយុរដ្ឋមន្ត្រីនឹងមិនអាចនៅរស់ដល់គូគំណាត់គម្រប់អាយុ74ឆ្នាំនៃខែតុលាខាងមុខបានឡើយលោកបេនជាមីនណេថាន បានរងកាយកំរៀមសំឡាប់ជីច្រើនលើច្រើនសាក្នុងរយៈពេលប្រមាណខែថ្មីថ្មីនេះចំពេលនៃការកំណែទម្រង់ប្រព័ន្ធតឡាការដល់ជំរងចម្រាស់ដែលបានដាស់ឲ្យផ្ទុះបដកម្មរອບខែនៅទូទាំងប្រទេសទស្សនីយជនតែវេលានៅក្នុងកម្មវិធីក៏បានឈានមកដល់ទីបញ្ចប់ហើយមុននឹងបញ្ចប់នេះខ្ញុំក៏សូមអរស្ដីសម្រាប់ការថាទីបាយនិងសូមគោរពជូនពរឲ្យប្រិមិត្តជួបតែសំណាងល្អនិងសុខភាពល្អគណៈបេនីវត្តមាននេះខ្ញុំមកលិះរួមជាមួយនឹងសហការីសូមអរគុណសូមគោរពលា